Okay, okay, Jingle Hunt. ស្រួលទុនគ្រប់ជំហានលួយមែនអស់បច្ចេកវិទ្យាជីបុលបានស្បែកជើងល្អបំផុតពាក់ភ្លាមតឹងភ្លាមជីបុលពីហ្គេមបុល